ការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកនៅចុងសប្តាហ៍នេះអាចនឹងត្រូវបានផ្អាកដោយសារតែការសោយទីវង្គត់របស់ម្ចាស់ស្ត្រីអេលីសាបេតទី2ការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកនាចុងសប្តាហ៍នេះមានប្រយោជន៍ខ្ពស់និងត្រូវបានផ្អាកបន្ទាប់ពីដំណឹងសោយទីវង្គត់របស់ម្ចាស់ស្ត្រីអេលីសាបេតទី2ចក្រភពអង់គ្លេសនឹងធ្វើការកាន់ទុកម្ចាស់ក្សត្រីអេលីសាបេតទី2ចំនួន10ថ្ងៃពេញដូច្នេះហើយទើបកាលវិភាគប្រកួតបាល់ទាត់ទាំងអស់នឹងត្រូវផ្អាកបណ្ដោះអាសន្នដោយគេគ្រោងនឹងប្រកាសនាល្ងាចថ្ងៃសុក្រទី9ខែកញ្ញានេះហើយនៅចុងសប្តាហ៍នេះថ្ងៃទី10និងថ្ងៃទី11ខែកញ្ញាមានការប្រកួតក្របខ័ណ្ឌព្រីមៀរលីកចំនួន9គូដោយក្នុងនោះមានដូចជាក្លឹបបាត់ទាត់ហ្វូលហាមត្រូវប្រកួតជាមួយនឹងឆែលស៊ីក្លឹបបាត់ទាត់បូណាម៉ោនឹងត្រូវប្រកួតជាមួយនឹងក្លឹបបាត់ទាត់ប្រៃតនក្លឹបបាត់ទាត់សាធាំតុនត្រូវប្រកួតជាមួយនឹងប្រេនហ្វូតក្លឹបបាត់ទាត់លីវើពូលត្រូវប៉ះជាមួយនឹងក្រុមបាត់ទាត់វុលវេសក្លឹបបាត់ទាត់លីសេស្ទ័រស៊ីធីនឹងត្រូវប្រកួតជាមួយនឹងក្រុមបាត់ទាត់អាស្តុនវីឡាក្លឹបបាត់ទាត់មែនឆេស្ទ័រស៊ីធីនឹងត្រូវប្រកួតជាមួយនឹងថូតណាមហតស្ពឺក្លឹបបាត់ទាត់កាំភ្លើងធំអាសណលនឹងត្រូវប្រកួតជាមួយនឹងក្លឹបបាត់ទាត់អេវើតុនក្លឹបបាត់ទាត់វេសហាមយូណៃតេដនឹងត្រូវប្រកួតជាមួយនឹងញូខាសលយូណៃតេដនិងក្លឹបបាត់ទាត់គ្រីស្តាប៉ាឡេសត្រូវប្រកួតជាមួយនឹងមែនឆេស្ទ័រយូណៃតេដជាដើមបើជាទៅតាមប្រភពពីសារព័ត៌មានមេត្រូបានចុះផ្សាយថាកាលវិភាគប្រកួតឡើងវិញរបស់ក្រុមទាំងអស់នេះអាចនឹងធ្វើឡើងនាឆ្នាំ2023ឯណោះដោយសារតែមានព្រឹត្តិការណ៍បាល់ទាត់ពិភពលោកនៅរាំងស្ទះតារាឆ្នើមរបស់ក្រុមបាល់ទាត់បាយិនមីនិចម្នាក់បានសារភាពថាគេគឺជាហ្វេនដ៏ធំរបស់កីឡាករលីអូណែលមេស៊ីនិងក្លឹបបាល់ទាត់បាសេឡូណាតារាឆ្នើមរបស់ក្លឹបយ៉ាអាឡម៉ង់បាយិនមីនិចម្នាក់ថ្មីៗនេះបានបង្ហើបប្រាប់ឲ្យដឹងថាលោកគេគឺជាអ្នកគាំទ្រដ៏ធំមួយរបស់អតីតខ្សែប្រយុទ្ធឆ្នើមក្រុមបាសេឡូណាកីឡាករលីអូណែលមេស៊ីនៅអំឡុងពេលដែលគេធំធាត់ឡើងជាសញ្ញាម្នាក់នោះគឺកីឡាករខ្សែបម្រើចាល់ម៉ាមូសាឡាបន្ទាប់ពីគេកំពុងបង្ហាញសមត្ថភាពដ៏លេចធ្លោមួយសម្រាប់ក្រុមបាល់ទាត់បាយិនមីនិចរួចទៅហើយបន្ទាប់ពីគេបានឆ្លងកាត់ឈុតយុវជនរបស់ក្លឹបមុនពេលដែលអាចនឹងក្លាយទៅជាផ្នែកដ៏សំខាន់នៅក្នុងជុំធំរបស់ក្លឹបទោះជាយ៉ាងណាក៏ដោយកីឡាករវ័យ19ឆ្នាំរូបនេះបានសារភាពថាបាសេឡូណាគឺជាក្លឹបដែលគេចូលចិត្តខ្លាំងជាងគេហើយគេក៏មានអាយរបស់លីអូណែលមេស៊ីផងដែរលោកពេលនេះដែលថ្លែងប្រតិកម្មនៅមីតមូសាឡាបាននិយាយថាអេស៊ីបាសេឡូណាគឺជាក្លឹបដែលខ្ញុំជួយចិត្តខ្លាំងបំផុតជាការពិតណាស់ខ្ញុំក៏មានអាយរបស់មេស៊ីផងដែរប្រព័ន្ធបម្រើដែលមានដូចជាហ្សាវីអេនេស្តានិងប៊ូស្កេបានធ្វើខ្ញុំចាប់អារម្មណ៍ខ្លាំងណាស់ខ្ញុំតែងតែអាចមើលការប្រកួតរបស់ពួកគេម្ដងហើយម្ដងទៀត